តើតោងនឹងរឿងញញើតនេះដែរខ្ញុំចង់ងាកមកលោកបណ្ឌិតកែមលែងបន្តិចប្រហែលថ្ងៃមុនដែលខ្ញុំបានទៅជែកជាមួយនឹងលោកបណ្ឌិតអំពីអង្គហ៊ុនហាងសាដែលកើតឡើងហ្នឹងលោកបណ្ឌិតបានប្រៀបធៀបថាអ្វីដែលកើតឡើងនេះគឺជារបៀបមៃថៃសិនអ្នកបដាល់របស់អាមេរិកបដាល់តាមរបៀបត្រឹមត្រូវមិនឈ្នះក៏ចាប់ផ្ដើមខំទៅជា នៅពេលដែលលោកមានប្រសាសន៍បែបនេះហើយតើលោកមានភ័យព្រួយទេពីព្រោះលោកមានប្រសាសន៍បែបនេះគឺសំដៅទៅលោកនាយករដ្ឋមន្ត្រីតែម្ដងនៅពេលដែលលោកចេញទៅទីសាធារណៈលោកមានការភ័យព្រួយទេឬមួយក៏លោកខ្លាចទេមានអ្នកណាគេគំរាមកំហែងលោកទេពេលដែលលោកចេញដំណើរទៅការស្រាវជ្រាវការធ្វើជីវភាពប្រចាំថ្ងៃធម្មតាបាទ តាមពិតខ្ញុំមានការកោតសរសើរដែរខ្ញុំចូលរួមផ្ដល់ជាមរបល់រិះគន់ទៅរដ្ឋាភិបាលក្នុងរយៈពេល4-5ឆ្នាំនេះមិនដែលមាន អ្នកណាគម្រាមកំហែងសន្លប់ឬមួយក៏ធ្វើបាបអីទេខ្ញុំក៏មានការកោតសរសើរចំពោះបរិយាកាសនេះហើយខ្ញុំចង់ឲ្យមានបរិយាកាសរបៀបនេះទៅលើអ្នកទីគ្រប់រូបដែលហ៊ានបច្ចេកមតិនៅពេលដែលខ្ញុំចុះពីវេទិកាអ្នកស្ដាប់អាស៊ីសេរីថ្ងៃបាតកម្មហ្នឹងគឺមានអ្នកខលមកខ្ញុំរហូតដល់ម៉ោង1កន្លះពីរឿងសំណួរហ្នឹងម្នាក់សួរថាហេតុអីអត់មានការភ័យខ្លាចអីចឹងណា ខ្ញុំនិយាយថានៅពេលដែលខ្ញុំវិភាគម្ដងម្ដងគ្រប់មជ្ឈដ្ឋានពីគណៈបពាជិជនកម្ពុជាដែរទេមាននគរបាលមានធាមានមន្ត្រីរាជការសិស្សសាលាមានគណៈបពាឆាងមានតំណាងរាស្ត្រគណៈបពាឆាងអីទាំងគ្រប់ចម្រុះណាប៉ុន្តែខ្ញុំបានឆ្លើយទៅគាត់វិញខ្ញុំថានៅពេលដែលខ្ញុំវិភាគម្ដងម្ដងខ្ញុំមិនដែលគិតថាខ្លួនខ្ញុំនឹងមានជីវិតទេពីព្រោះនៅក្នុង ที่จังยิ่งทานนกนงปฏิมุ่ยได้มีนคลาจระได้มีนผู้เวชระได้มีนฉลามจระนั่นเป็นเลยยืงวิพีมาดอมร้องยืงเหมือนได้ก็ทายจืงนั้นมีนจิตวิเตตอนใต้บทสั้นชี้ยืงน้อมขึ้นคลาจยืงน้อมขึ้นนี้คลาจังออกขึ้นนี้ยืงอ่อนอ่านมีนลัตเทียบปัดดอกลุ่มรู้ดอกยืงจุดเลยยืงอ่อนมีนลัตเทียบการปลายปฏิยืงเลยจังไอ้บางชี้ขึ้นยืงใบนี้บ้าง Amara panera tia kalaya tanera ta kalaya tanera tia kajana ta sangwa pasama sagana kaya tawa ngata sa